ាសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ Channel Stand Up របស់យើងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារាចាស់ក្តៅក្តៅតែម្ដងដែលតាក់ទងទៅនឹងអញនោះហេតុអ្វីបានជាលោកអេងរិទ្ធីស្រឡាញ់នឹងហួងហែងកូនស្រីរបស់សឹមសូលីកាដល់ថ្នាក់ហ្នឹងព្រោះអ្វីទៅសូមតាមដានបន្តជាមួយនឹងខ្ញុំភ្នំពេញបន្ទាប់ពីទស្សនិកជនកំពុងតែមានមន្ទិលសង្ស័យនឹងបែងចែកមិនទាន់ដាច់ស្រឡះរវាងទំនាក់ទំនងស្នេហ៍របស់លោកអេងរិទ្ធីជាមួយនឹងពិធីការនីមាធំដំបងអ្នកនាងសឹមសូលីកានិងកូនស្រីរបស់នាងខណៈកាលពីពេលកន្លងមកគេឃើញកូនស្រីរបស់សឹមសូលីកានិងលោកអេងរិទ្ធីពាក់ខ្សែកមានម៉ូដដូចគ្នាដែលយុវវ័យភាគច្រើនតែងតែហៅថាខ្សែកគូស្នេហ៍នោះថ្មីៗនេះស្រាប់តែមានព័ត៌មានច្បាស់ការពីសម័យខ្លួនគឺអ្នកនាងសឹមសូលីកាផ្ទាល់បានបញ្ជាក់ថាលោកអេងរិទ្ធីគឺជាស្នេហ៍របស់ខ្លួនយ៉ាងពិតប្រាកដពោលគឺមិនមែនជាគូស្នេហ៍របស់កូនស្រីនាងនោះទេជាការកត់សម្គាល់គេសង្កេតឃើញថាមូលហេតុដែលធ្វើឲ្យទស្សនិកជនដឹងកាន់តែច្បាស់ពីទំនាក់ទំនងរបស់សឹមសូលីកានិងលោកអេងរិទ្ធីនោះគឺដោយសារតែសឹមសូលីកាបានបង្ហោះរូបភាពផ្អែមល្ហែមជាមួយចាស់ជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមដែលមានរូបនាងជាមួយលោកអេងរិទ្ធីដែលក្នុងនោះពិធីការនីសម្រាប់បានចាស់រូបនេះបានហៅលោកអេងរិទ្ធីថាគូស្នេហ៍ពេញមាត់ដោយមិនស្ទាក់ស្ទើរអ្វីឡើយគួរបញ្ជាក់ថាជាមួយនឹងការទំលាយទំនាក់ទំនងពិតរបស់គូស្នេហ៍ដែលមានអាជីពជាពិធីករពិធីការនីទាំងពីរអ្នកនេះត្រូវបានមតិពីសំណាក់អ្នករួមអាជីពក្នុងស្ថានីយ៍ទូរទស្សន៍បាយ័នបង្ហាត់ដែលថាអ្នកទាំងពីរបានបង្កាត់ភ្លើងស្នេហ៍ជាមួយគ្នាយូរមកហើយក្រន្តែមិនទាន់បង្ហាញជាសាធារណៈហើយមិនដឹងថាអ្នកទាំងពីរក្រុងនឹងចូលរួមការនៅថ្ងៃណានោះទេយ៉ាងណាមិញទស្សនិកជនជាច្រើនបានជូនពរអ្នកទាំងពីរឲ្យស្រឡាញ់គ្នានិងឆាប់ចូលរួមការក្នុងពេលឆាប់ៗនេះផងចា៎តាកតងទៅនឹងព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ Channel Stand Up របស់យើងខ្ញុំប្រសិនបើលោកនេះចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅក្តៅផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្តទៀតមានពាក្យពីសម្ដីត្រង់ណាមសំរុំនោះក៏សំខាន់តែបិទទុកជាមុនផងដែរចាស់សូមអរគុណក៏សូមជម្រាបលា